Nhi ti tu ti chúc ta sẽ nam tiếng lập bìรีบจองกรรมวิธีดาวขยมลูกครูพิจัยหารากรรมมาตบสกอดดอมขยมลูกครูพิจัยหารากรรมมาตบสกอดดอมส้มอ่อนกายกรบซ้ำดัดตรงเนี่ยอ่องมิจ่าเนี่ยอกหยาลูกอกหยาลูกจุ่มติ๋วลูกสไลในเนียงกัญญาจีพิเศษปุกไม้อมปูมีบงโอนจีตีเมตรัยจีตีนักระลึกจีตีรอบอ่านจีตีกรบหนึ่งจีตีสลันบาทอระยะกาลปีมือไงตั้งมือไงนิติยืงตระบานอโลกกรุบสตอปันนะจีพิเศษปุกไม้อมปูมีบงโอนในบรรดาใกล้ประเทศสหรัฐอเมริกบาทขนมนุพงได้ขยมพนได้บ้านนึกสมาร์ทดอลคืออโลกมวยจำนวนกำปุงเตรุนเนอไออาลมองบาทนึ่งรอดประเทศได้ขยมบาทพลิกได้บนอัดแกะในนี้บ้านนึ่งบรรดาอโลกโอนได้จีนิสัตเตอเรียนในไอบรรดาประเทศโดยเตยสิงติดขนมนุโดยจีออสเตรเลียเกาหลีญี่ปุ่นนิวซีแลนด์บาทรวมแต่งประเทศจันหนึ่งประเทศไทยได้ปุลกรระบอบยังมวยจำนวนบ้านอันเชิงจำแนกสรบตัวทัวก้าในไอบรรดาประเทศแต่งออกหนุขนมนุพองได้บองโอนประจีปรดในไอกัมพูชีกล่าวก็บานจับอารมณ์มองดีตีระบอบยืนขยมได้ตุ่มหมในกางีหนึ่งการปิปอดนี้ได้ยืนขยมมันนึกสมานดอลปนตายกู้ไอสาวสดายมวยระยะการกันลงมันนี่ได้ซาแต่ขยมมวยไงระบบตายชลอยโตบโตจมวยหนึ่งออโลกตามระยะเลือกตูรศัพท์อัดฉกโฉตามระยะการสั้นแต่เนียได้ตัวจมวยออโลกได้บานอันเชยมตูเตียจุกจิตาริสัยตามระยะลูกจุ่มเตียวลูกดอมสินไหนหนึ่งออโลกเนี่ยออกยามวยจำนวนพร้อมแตงออโลกบงโอนจีจรานดเตยกรุบสตอบันนะได้บานเอาขยมตู้ตีจุกจิตาริสัยตามระยะเตเลกรามหนึ่งไม่สันเจอจีดามโดยเฉพาะปีมือไงตั้งมือไงเราฮอดดอกแปะกันดาอัตรีดขยมตระบานปลาเราลกสำเร็จจางจรานทั่วเอาขยมเราเลี้ยปงปงกอสเตอร์ไกนิจีมันกาดโดยเฉพาะในเปรขยมกำปงแต่สันตนีจุมรีบรอบจุนดอกอโลในเนียงกัญญาเปนี้ก็เราลกสำเร็จระบอกขยมมันตอนบานเวลตลอดเมาสเพียบดาววิ่งได้ปนบานสำนมปอขยมสำระประหายจีเมื่อติดก็เป็นตายได้ซาแต่มีนสำนมปอดอตตุยปีออโลในเนียงกัญญาร่วมซ้อมเตียงขยมจัดอันเตซาพองก็บานเลิกยกเมาจิมรีบจูนในจำนองเชิงอัตบอดมวยได้มีนจำนองเชิงทากูกอบจอบนิสัยขยมมันดึกสมานทาออโลกบานสระลังนึ่งโจจัดในกาบอมเนาะสายอมปีกาตูตีจุกจิตาริสัยพร้อมแตงโรลกสำเร็จได้ขยมบานเป็นเจงจูนจีจบอลควอลระบออโลในเนียกัญญาเบาสายตามระยะอโลกบานสู้มอสำนวนระบอเจียงขยมไอเลยนี้ขยมกำปงไทยมีอารมณ์จรบบกจรบบอลได้ซาไทยคลาดกลางไทยปุ่มอาจจิมรีบออยอโลกเนี่ยเนียงบานสลับเนินสำเร็จได้อโลกแทงไตนิยก้าวสายให้ตระขยมซีโจพ้องอโลกบานนิยทาสำเร็จระบขยมไอมตระเจเปรียบบานเตยหนึ่งประดอมประสองหรือมวยก็กราวจีมวยหนึ่งหลกหยกสุขมได้จีเนี่ยบรรจุในพนัยหลักข่าวนิจีจีมวยหนึ่งเนี่ยใส่หุ้ยมีขยมบาดปุ่มเฮียนประนางประเจงจีมวยหนึ่งสำเร็จดอกไอมสรตุนสำเร็จมีตักดอมระบอหลกหยกสุขมบานลายก็ปันตายนี่กรอนตายจีมวยพนัยโต๊ดได้ออกลงในเนียงกัญญาบานเลือกผู้กองตกดะจีมวยขยมทามินระลกสำเร็จสระเดียงจีมวยหลกหยกสุขมได้จีมวยจ้าตัวไอในกรุ๊ปอัตบอดเรื่องจำนองเชิงได้นิพนธ์หนึ่งดักนอมเรื่องได้ลกมาบนทอนบาดได้บานเป็นโจในขนมพนัยละข้าวนิจีจมวยนังเนี่ยใส่หุ้ยมีขยมก็มีมโนสิจิตนาในขนมการนึกกิดสระนอจังเป็นจัดในวิสัยศิลปะตีประปีนี้ได้บาดไอเลยนี้ดับใบเลือกยกมาจิมรีบในกรรมวิธีได้ขยมตระบานเลือกยกมาจิมรีบจูนดอกลูกในเนียงกัญญาถ้าตากูกอบชอบนิสัยตระบานเลือกยกมาจิมรีบจูนมูลหายเอาไว้ได้ตระเลือกยกมาจิมรีบจูนตากูกอบชอบนิสัยในขนมรีเตรได้ตระบานนัดชุบตามปิสัญญาตาบานตระจิมรีบเรียบรอบเตลกูสกอมวยนาโดยในส้มยิงอันเชิงตรงอายดอมเนี่ยองมาจ้าเนี่ยออกยาโลกจิมเตียวอโลกกรบสตอปันน่ะตัวสันดับยิงสันดับสดับ
នឹងតតជាងតតនឹងទស្សនាពីនីតិយើងដូចតទៅឆ្នាំមមេស្រីត្រូវបានជួបជាមួយនឹងឆ្នាំខាលប្រុសគូនេះគឺចាប់តាំងពីចាប់ដៃគ្នាមកកាលណាគឺខំរកគ្មានពេលទំនេររហូតដល់ទៅមានទ្រព្យសម្បត្តិសមរម្យមានផ្ទះមានម៉ូតូមានឡានតែនៅដូចជាមិនសមតាមបំណងច្រើនមានញាតិឬអ្នកដតីលួចរិះគន់និយាយដើមវាយប្រហារពីក្រោយខ្នងមិនតែប៉ុណ្ណោះភរិយាមានជោគជតារិស័យទាបគឺខ្លាចស្វាមីណាស់តែប្រសិនបើនិយាយអំពីជំនឿវិញប្រពន្ធមានការជឿជាក់ទៅលើព្រហ្មញ្ញនិយមពុទ្ធនិយមនិងតាមរបៀបជឿជាក់ទៅលើហុងស៊ុយបែបវិទ្យាសាស្ត្រនិយមរីឯស្វាមីមិនសូវមានជំនឿឬក៏មិនសូវបានចាប់អារម្មណ៍ថែមទៀតផងដោយគាត់យល់ឃើញថាគ្មានអ្វីក្រៅអំពីការតស៊ូព្យាយាមការតស៊ូព្យាយាមរមែងតែងតែបានសម្រេចក៏ប៉ុន្តែប្រហែលជាលោកមានការយល់ច្រឡំដោយទំនាយរបស់ព្រហ្មលិខិតឬមួយក៏ពាក្យចាស់លោកបានពោលថាកម្លាំងគុំប្រឆាំងនឹងវាសនាតែប្រសិនបើយើងដេកដួលទៅលើព្រហ្មលិខិតពេកនោះក៏មិនកើតដែរដាច់ខាតត្រូវតែមានជំនឿនិងមានកម្លាំងអមរូបិយជាមួយគ្នាផងអរូបិយផងទើបអាចបង្កើតបានជាធម៌ពលធ្វើឲ្យយើងទាំងអស់គ្នាពោពេញទៅដោយមនោសញ្ចេតនាតស៊ូងើបឡើងរើបំរាស់នៅក្នុងចំណោទបញ្ហាជីវិតកន្លងមកនេះមុខរបររកស៊ីរបស់អស់លោកដែលកើតឆ្នាំមមេស្រីនិងឆ្នាំខាលប្រុសគឺកន្លងមកនេះរកស៊ីពុំសូវមានការកាក់កបប្រមាណទេប្រសិនបើគេចម្ពាក់លុយទាគេពិបាកណាស់ហើយថែមទាំងអ្នកចម្ពាក់ប្រាក់នោះនិយាយសំអុយបង្កាច់បង្ខូចចំពោះឆ្នាំមមេដែលជាម្ចាស់ដែលឲ្យគេខ្ចីលុយថែមទៀតផងម្យ៉ាងដោយសារតែឆ្នាំមមេត្រូវមានគ្រោះថ្នាក់រាសីត្រូវតម្រូវឲ្យមានគ្រោះថ្នាក់នៅក្នុងខែ5ទើបការងាររកស៊ីកំពុងតែមានការច្របូកច្របល់បើទោះបីជាមានឡានរថយន្តម៉ូតូទំនើបយ៉ាងណាក្តីមានមុខរបរដែលមើលពីខាងក្រៅដូចជាហំហួនណាស់ដែរតែតាមក៏ពិតគឺជាដើមស្នោដែលប្រហោងធ្លុះខាងក្នុងដូច្នេះមានន័យថាមិនសូវរីកចម្រើនដូចប៉ុន្មានឆ្នាំមុនទេសំណូមពរចំពោះអស់លោកដែលកើតឆ្នាំមមេស្រីដែលចាប់ដៃគូជាមួយនឹងឆ្នាំខាលប្រុសដាច់ខាតត្រូវតែធ្វើពិធីស្រោចទឹករំដោះគ្រោះកាត់គ្រោះលើករាសីនិងកែប្រែដំណើរជីវិតឲ្យបានរុងរឿងទើបជីវភាពរស់នៅនិងប្រកបរបរអាជីវកម្មបានរីកចម្រើនដូច្នេះខ្ញុំលោកគ្រូវិជ័យហោរាកម្មបន្ទប់សុខឧត្តមសូមសំណូមពរដល់អស់លោកអ្នកប្រសិនបើមានជំនឿទៅលើការជឿជាក់នៃការទុតិយជោគជតារាសីរបស់ខ្ញុំលោកគ្រូវិជ័យហោរាកម្មបន្ទប់សុខឧត្តមខ្ញុំបាទគ្រាន់តែសូមជម្រាបថាឆ្នាំមមេដែលអស់លោកមានប្រជជននៅក្នុងអាយុខ្ទង់40ឡើងទៅប្រកាសជាទទួលបាននៅអ្វីមួយដែលមិនសមរម្យតាមសេចក្តីពងប្រាថ្នាដូច្នេះត្រូវតែធ្វើពិធីស្រោចទឹករំដោះគ្រោះកាត់គ្រោះលើករាសីនិងកែប្រែវាសនាដំណើរអភ័ព្វទើបអស់លោកទទួលបាននៅដំណើរជីវិតសុភមង្គលរុងរឿងឥឡូវនេះយើងក៏សូមបង្វែរអារម្មណ៍របស់អស់លោកនាងកញ្ញាពុកម៉ែអ៊ំពូមីងបងប្អូនសូមដាច់ត្រង់ឯកឧត្តមអ្នកអង្គម្ចាស់អស់លោកគ្រប់សតបណៈងាកមកមើលគូស្នេហ៍មួយគូទៀតដែលឥឡូវនេះបែរជាឆ្នាំខាលជាតួអង្គឯកស្រីនិងឆ្នាំកុលជាតួអង្គឯកប្រុសថាតើមួយគូនេះប្រកបទៅដោយលក្ខណៈលក្ខខណ្ឌបែបណាដែលត្រូវទទួលគូស្នេហ៍មួយគូនេះបើទោះបីជាមានផ្ទះថ្មឡានបុណ្យស័ក្តិកិត្តិយសឧត្តមឧត្តមរុងរឿងយ៉ាងណាក៏ដោយក៏ហាក់ដូចជាពុំមានសុភមង្គលសោះច្រើនតែប្រងើយហាក់បីដូចជាមិត្តភក្តិជាមួយគ្នាទៅវិញពុំមែនដូចស្វាមីភរិយាដតីដែលគេបានល្អអឿនជាមួយគ្នាឡើយគិតទៅឆ្នាំខាលស្រីត្រូវទទួលបានស្វាមីឆ្នាំកុលហាក់បីដូចជាអស់សង្ឃឹមក្នុងដំណើរជីវិតមួយថ្ងៃពុំដែលបានសប្បាយរីករាយដូចគេទេទឹកមុខពោពេញបង្កប់ទៅដោយមន្តស្នេហ៍ឆក់កណ្ដៀតមានន័យថាគ្រាន់តែសម្ដែងសិល្បៈឲ្យគេឃើញថារស់នៅជីវិតពោពេញដោយសុភមង្គលក៏ប៉ុន្តែបើទោះបីជាស្វាមីមានឧត្តមគតិមានកិត្តិយសរុងរឿងមានបុណ្យស័ក្តិប៉ុណ្ណាក៏ដោយក៏ឧត្តមភរិយាពុំដែលបានសប្បាយចិត្តដោយសារតែឆ្នាំទាំងពីរហាក់បីដូចជាជួបគ្នានៅលើចានថ្ម
បាទជួបគ្នានៅលើលេខមិត្តភ័ក្តិដូច្នេះរស់នៅក្នុងជីវភាពសុភមង្គលប្រងើយកន្តើយអស់លោកប្រកាសជាឆ្ងល់ថាហេតុដូចម្តេចបានជាជួបគ្នានៅលើចានថ្មតើយើងទៅដើរជន់អង្គុយលើចានថ្មឬមួយក៏យើងដើរទៅជំពប់ជើងដួលឬមួយក៏យើងដើរទៅឃើញចានថ្មនៅនឹងមុខបាទមិនមែនដូច្នេះទេមានន័យថាចានថ្មងាយនឹងប្រេះស្រាំងាយនឹងបាក់បែកប្រសិនបើយើងបាទចង់បានជីវិតរស់នៅឲ្យបានសុខស្រួលរស់នៅដើម្បីជួបគ្នាអស់មួយជីវិតនោះត្រូវតែពូកែថែរក្សាធ្វេសប្រហែសទៅ1វិនាទីអាចបណ្ដាលឲ្យចានថ្មធ្លាក់ប្រេះស្រាំបែកបាក់ជាមិនខានមិនដូចចានដែកដែលធ្លាក់ហើយកំពិតកំពីវយើងអាចរើសយកមកដំលាងដោះជូតរួចហើយបាញ់ថ្នាំលាបថ្នាំនោះល្អលើសដើមឬមួយក៏ដូចដើមបាទម្យ៉ាងវិញទៀតទំនាយទីថានៅក្នុងឆ្នាំ2024នេះចំពោះនារីដែលជាឆ្នាំខាលឯបរោះជាស្វាមីឆ្នាំកុលទំនាយទីថាបរោះជាស្វាមីត្រូវមានគ្រោះថ្នាក់រហូតដល់ក្បែរមរណាដូច្នេះត្រូវធ្វើពិធីស្រោចទឹកកាត់គ្រោះដាច់គ្រោះពូនភ្នំខ្សាច់លើករាសីទើបអាចរំដោះស្រមោលអពមង្គលនេះបានបាទជាបន្តទៀតនេះយើងក៏សូមជម្រាបជូនអំពីអស់លោកអ្នកនាងបងវាយអារម្មណ៍ចក្ខុឬមួយក៏សោទិនយារម្មណ៍របស់អស់លោកអ្នកនាងកញ្ញាឲ្យមកជួបនៅគូស្នេហ៍មួយគូទៀតដែលជាគូស្នេហ៍ពោពេញទៅដោយអពមង្គលជួបនៅលើគំនរទឹកភ្នែកដែលពុំអាចរៀបរាប់ឲ្យអស់ក្នុងជំរឿ1វិនាទី1ថ្ងៃ1ខែ1ឆ្នាំឲ្យអស់ពីជំរឿដួងចិត្តទុកសោកដែលបង្កប់នៅក្នុងជំរឿបេះដូងជាយូរខែឆ្នាំណាស់មកហើយបាទឆ្នាំទាំងនោះគឺត្រូវទទួលបានតួអង្គឯកស្រីឆ្នាំមមីនិងតួអង្គឯកឆ្នាំមមេជាប្រុសគូស្នេហ៍មួយគូនេះពោពេញទៅដោយមនោសញ្ចេតនាឆាកទី1គឺអាចមានអត្ថន័យដូចតទៅនៅពេលដែលបានជួបគ្នាគ្រាដំបូងគឺសែនមហាស្អប់ជាទីបំផុតបាទដែលនរណាមួយក៏ពុំដែលបាននឹកស្មានថាឆ្នាំមមីស្រីត្រូវទទួលឆ្នាំមមេប្រុសជាស្វាមីឡើយរីឯអ្នកដែលបានស្គាល់ឆ្នាំមមេប្រុសក៏ពុំដែលបាននឹកស្មានថាអាចបរោះឆ្នាំមមេទទួលយកឆ្នាំមមីធ្វើជាឧត្តមភរិយាបានទេក៏ប៉ុន្តែថ្ងៃមួយស្រាប់តែបែរឮភ្លេងការឬមួយក៏ប្រកោកប្រកាសថាគូវិវាទទាំងពីរคล้ายទៅជាឧត្តមស្វាមីភរិយាចាប់ដៃគូភពប្រសពជាមួយគ្នាទៅវិញធ្វើឲ្យម្នាក់ខកចិត្តស្រងាងខកចិត្តនៅទីនេះមិនមែនមានន័យថាស្ដាយស្រណោះឬមួយក៏ចង់បំបីបំបាក់អ្នកទាំងពីរឡើយក៏ប៉ុន្តែមិននឹកស្មានថាពួកគេអាចសាមគ្គីគ្នាចាប់ដៃគ្នាកសាងសុភមង្គលបានក៏ប៉ុន្តែជំហានទី2ក៏បានបន្តមកដល់នៅពេលដែលបានជួបគ្នាហើយរៀបការជាមួយគ្នាស្រាប់តែคล้ายទៅជាការស្រឡាញ់ហួសព្រំដែនដែលម្នាក់មិនអាចនឹកស្មានថាមានថ្ងៃមួយដែលបន្សល់នៅសំណល់ទឹកភ្នែកចូលមកដល់វគ្គទី2នេះគូភរិយាស្វាមីមួយគូនេះគឺស្រឡាញ់គ្នាបាត់មុខគ្នាពុំបានដែលធ្វើឲ្យម្នាក់នឹកស្ដាយពេលវេលាគ្រាកន្លងផុតមកដោយតែងតែនឹកថាហេតុអ្វីក៏ត្រូវស្អប់គ្នាគ្រាដំបូងមកដល់វគ្គពាក់កណ្ដាលផ្លូវនេះស្រឡាញ់គ្នាណាស់បងសែនស្រឡាញ់អូនជាទីបំផុតឯអូនក៏ស្រឡាញ់បងណាស់ដែរសូមបងកុំបោះបង់អូនឲ្យចោលឲ្យសោះណាបងមិនធ្វើឲ្យអូនយំឬមួយក៏ស្រក់ទឹកភ្នែកទេបងនឹងធ្វើឲ្យអូនសោកឬមួយក៏សប្បាយអស់សំណោចច្រើនជាងបង្ហូរទឹកភ្នែកបងកុំភ្លេចណាថ្ងៃណាមួយបើសិនជាបងធ្វើអូនយំនោះបងនឹងប្រកាសជាចាញ់សម្បត្តិជាមិនខានមែនបងសុំស្បត់បងមិនអាចក្បត់ចិត្តអូនបានទេបើសិនបើបងស្អប់អូនឲ្យបងសុំស្បត់ថាសូមឲ្យបងគ្មានកំណើតរស់នៅដូចជាមនុស្សឈួតវីវក់នៅក្នុងសង្គមចុះមិនក៏បងស្បត់អីក៏ខ្លាំងខ្លាម្លេះពីព្រោះតែបងចង់អូនជឿចិត្តបងណាបើគ្រាន់តែឲ្យអូនជឿចិត្តមិនក៏បងចាំបាច់ធ្វើបែបនេះការស្បត់មិនមែនជាលបាយលេងសើចទេណាទេបងមិនមែនស្បត់ដើម្បីគ្រាន់តែដើម្បីកំដរបរិយាកាសឲ្យអូនជឿជាក់បងទេគឺបងចង់និយាយថាបេះដូងរបស់បងបានបង្កប់ស៊ីជម្រៅបងស្រឡាញ់អូនខ្លាំងណាស់មួយជីវិតនេះបងមិនអាចបែកអូនបានទេបងប្រកាសជឿជាក់លើជម្រៅចិត្តបងហើយបងជឿហើយបងជឿមែនតែនហើយបងក៏ស្មោះចំពោះអូនដែរចុះបើថ្ងៃក្រោយបងនៅតែស្រឡាញ់អូនដដែលចុះបើសិនជាអូនមានកូន 3 4
បើទោះបីជាអូនមានកូនរហូតដល់10 20យ៉ាងណាក៏បងនៅតែស្រឡាញ់អូនជានិច្ចឲ្យច្បាស់ណាប្រកាសជាច្បាស់ពុទ្ធោហើយកូនមួយបានសម្រាលចេញផុតទៅកូន2បន្តកូន3កូន4បងមិនដែលបាននៅក្បែរអូនសោះឡើយគ្រាន់តែអូនរឹងដៃរឹងជើងរយៈពេល3ខែបងក៏មកសុំរួមរស់ជាមួយអូនលុះដល់អូនទំងន់បងបាយជាដាចៅអូនបាត់បងទៅសេពគប់ជាមួយមិត្តភ័ក្តិបងផឹកស្រាលេងល្បែងរួចហើយក៏ធ្វើអំពើអ្វីមួយដែលអូនមិនអាចនិយាយឲ្យអស់នៅក្នុងពេលនេះគិតទៅបងសាហាវខ្លាំងណាស់ពីសម្បត្តិរបស់បងដូចជាគ្មានន័យបងស្បត់បងប្រកាសជាចាញ់សម្បត្តិនៅថ្ងៃណាមួយជាមិនខានខ្ញុំជឿជាក់នៅលើបងដោយខ្ញុំយល់ថាកូនមួយបានរំលងផុតទៅកូន2បងនឹងកែប្រែពុទ្ធោហើយកូន2ក៏ដូចកូន3កូន3ក៏ដូចកូន4ទីបំផុតបងក៏ចាញ់សម្បត្តិមែនបងខ្លាចជាមនុស្សប៉ោឡែផឹកស្រាលេងល្បែងរកស៊ីក៏មិនចេះរករួចហើយក៏ខ្លាចទៅជាសត្វបល្លង្កាសដែលពឹងផ្អែកនៅលើខ្ញុំជាស្រីរកស៊ីចិញ្ចឹមធ្វើជាមេគ្រួសារទៅវិញមិនតែប៉ុណ្ណោះក្នុងនាមជាឧត្តមភរិយាអូនត្រូវតែរៀបចំបាយទឹកទុកជូនបងពិសាបើទោះបីជាបងអស់ប្រសិទ្ធភាពជាបរិសុទ្ធដែលអូនផ្ញើបេះដូងទៅលើបងទៀតហើយក៏ប៉ុន្តែអ្វីមួយដែលអូនមិនអាចបោះបង់បងចោលបានគឺគ្រាន់តែទុកបងជានិមិត្តរូបនៃការឲ្យកូនហៅថាប៉ាតែប៉ុណ្ណោះប៉ុន្តែបងគ្មានតម្លៃអ្វីដែលធ្វើឲ្យកូនគោរពបងសោះមិនតែប៉ុណ្ណោះអ្នកដតីបែរជាសើចចំអកអូនវិញថាអូនគឺជាមនុស្សដែលខ្វះប្តីខ្ញុំរស់នៅដែលគ្មានបងប្រសើរជាងមានបងនៅជិតខ្ញុំបើទោះបីរស់នៅផ្ទះជាមួយគ្នាក្រោមដំបូលផ្ទះតែមួយជាមួយគ្នាគ្មានសុភមង្គលពេលដែលខ្ញុំឃើញបងបោះចំហៀនដើរចូលផ្ទះម្ដងទ្រូងរបស់ខ្ញុំអ៊ូលណែនក្តៅក្រហាយខ្ញុំមិនចង់ឃើញមុខបងទេក៏ប៉ុន្តែចិត្តដ៏ចង្រៃនេះធ្វើឲ្យខ្ញុំចេះតែនឹកឃើញបងទៅវិញតែខ្ញុំនៅស្រឡាញ់បងឬមួយក៏ស្អប់បងអស់លោកនាងកញ្ញាប្រិយមិត្តពុកម៉ែអ៊ំពូមីងបងប្អូនជាទីមេត្រីត្រង់ចម្លើយនេះខ្ញុំចង់ឲ្យអស់លោកនាងកញ្ញាបញ្ជាក់ចម្លើយជូនថាតើនារីមួយនេះនៅស្រឡាញ់បរិសឆ្នាំមមេដូចគ្រាដែលឆ្នាំមមេស្រីនេះពោលពាក្យប្រាប់ថាស្អប់នោះដែរឬទេខ្ញុំជាអ្នកអត្ថាធិប្បាយមិនហ៊ានបកស្រាយថាឆ្នាំមមេស្អប់តែមាត់ឯកក្នុងចិត្តបង្កប់ដោយជំរឿស្នេហ៍នោះទេគ្រាន់តែសូមឲ្យអស់លោកនាងកញ្ញាបងវាយអារម្មណ៍របស់អស់លោកនាងកញ្ញាផ្ដល់ជាចម្លើយដើម្បីបញ្ជាក់នៅក្នុងនីតិរបស់ជើងនេះអស់លោកនាងកញ្ញាជាទីមេត្រីបរិសឆ្នាំមមេពីមួយថ្ងៃទៅមួយថ្ងៃមិនព្រមទទួលយកការពិតដែលឲ្យខ្លួនជាមេគ្រួសារបែរជាចាត់ទុកខ្លួនដែលមានអាយុច្រើនទៅហើយធ្វើជាកំឡោះស្ទាវដើរចោលផ្ទះបាត់បើទោះបីជាបានលុយចាំងច្រើនប៉ុណ្ណាក៏ដោយក៏ចាយវាយផឹកស៊ីដោយមិនបានគិតគូរអំពីអនាគតរបស់កូនឬមួយក៏ប្រពន្ធណាស់ហើយបើសិនជាមិនបានគិតគូរដល់ប្រពន្ធនិងកូនបងគួរតែសន្សំលុយកាក់ដើម្បីទុកថ្ងៃណាមួយបងមានជំងឺបងគួរតែទុកព្យាបាលខ្លួនឯងទៅចោះក៏ប៉ុន្តែមនុស្សអីក៏គ្មានន័យខ្លឹមសារធ្វើឲ្យដំណើរជីវិតគ្មានសុភមង្គលហើយថែមទាំងអាសោចគេឈ្មោះទៀតតើឲ្យខ្ញុំរស់នៅក្នុងភូមិឃុំស្រុករបស់យើងដូចម្តេចបានចម្លើយមានតែទ្រាំសមាធិផ្លូវចិត្តអត់ធ្មត់សង្កត់ចិត្តរងចាំព្រេងវាសនាជាអ្នកកំណត់ព្រមលិខិតជាអ្នកសម្រេចឥឡូវនេះចូលមកដល់ចិត្តដល់ឆ្នាំដែលត្រូវដាច់ខែមីនា2024នេះក៏ប៉ុន្តែពន្លឺសុភមង្គលបានធ្វើឲ្យខ្ញុំតាំងសមាធិផ្លូវចិត្តពីមួយថ្ងៃទៅមួយថ្ងៃហាក់បីដូចជាបានស្រាក់ស្រាននៅក្នុងចិត្តបើខ្ញុំយកបងមកគិតនោះខ្ញុំដូចជាយកចង្កោមមច្ចរាជឬមួយក៏យកកៅស្អិតមកបិទនៅលើផ្ទៃមុខរបស់ខ្ញុំឲ្យមើលងងឹតមើលអ្វីពុំឃើញបាទដូច្នេះនេះគឺជាស្នេហ៍ដ៏អពមង្គលមួយដែលមិនត្រូវគិតនៅក្នុងជំរឿដួងចិត្តរបស់អស់លោកនាងកញ្ញាប្រសិនបើឆ្នាំមមីជុលថាមិនអាចទៅរួចគួរតែតាំងសមាធិផ្លូវចិត្តឲ្យបានច្រើនកុំធ្វើឃើញកុំធ្វើដឹងនេះគឺជាដំណឹងមួយដែលពោពេញទៅដោយសុភមង្គលប្រសិនបើឃើញនៅចំណុចអវិជ្ជមានហើយយកចិត្តទុកដាក់នៅក្នុងខ្លួនមានន័យថាខ្លួនស្អប់តែមាត់តែស្រឡាញ់គេលើសដើមឥឡូវនេះយើងក៏បង្វែរអារម្មណ៍របស់អស់លោកនាងកញ្ញាឲ្យមកជួបគូស្នេហ៍មួយគូទៀតដែលត្រូវទទួលបាននៅទារុណកម្មព្រំលិខិតតើ
ទារុណកម្មព្រំលិខិតកំណត់ឲ្យឆ្នាំមួយណាដែលត្រូវទទួលបាននៅក្នុងរាត្រីនេះបាទគឺតម្រូវឲ្យជួបជាមួយឆ្នាំប្រកាសស្រីជួបជាមួយនឹងឆ្នាំប្រកាសប្រុសគូស្នេហ៍ទី1ឆ្នាំប្រកាសស្រីជួបនឹងឆ្នាំប្រកាសប្រុសទាំងពីរនាក់មានគំនិតដូចគ្នាប្រឹងប្រែងរកស៊ីចាប់ដៃស្មើគ្នារហូតដល់មានបានផ្ទះច្រើនល្វែងឡានមាន2 3ដែលធ្វើឲ្យជ្រុះនៅក្នុងសង្គមគេចុះក៏ប៉ុន្តែបែរជាមានវាសនាអកុសលត្រូវតម្រូវឲ្យញាតិមិត្តបែរជាច្រណែនរិះគន់ក្នុងនាមប្រមាថកាត់ទៀនដោយសារតែនិយាយដើមភរិយាគូស្នេហ៍ទី1នេះរបៀបជាដែលយើងនិយាយថាមានចំណុចអវិជ្ជមានច្រើនប៉ុន្តែឆ្នាំរកាទាំងពីរទាំងស្រីទាំងប្រុសមិនបានខ្វល់ខ្វាយអំពីការរិះគន់របស់អ្នកដទៃការប្រមាថលួចវាយប្រហារពីក្រៅខ្នងឡើយពួកគេទាំងពីរនៅតែបន្តចាប់ដៃគូក្នុងនាមស្មោះត្រង់ជាមួយស្វាមីភរិយាក៏ប៉ុន្តែច្រើនតែនារីជាប្រពន្ធដឹកមុខបរិសុទ្ធជាប្តីទៅវិញបើទោះបីបរិសុទ្ធធ្វើការងារធំដុំយ៉ាងណាក៏ដោយក៏ត្រូវតែស្ដាប់បង្គាប់ភរិយាជាអ្នកឲ្យយោបល់ទៅវិញដែររីឯគូស្នេហ៍ទី2ឆ្នាំរកាស្រីជួបនឹងឆ្នាំរកាប្រុសចំណែកប្តីគឺជាស្ដេចល្បែងរីឯប្រពន្ធគឺជាអ្នកប្រឹងសន្សំពុទ្ធោហើយពីមួយថ្ងៃទៅមួយថ្ងៃជួបតែស្នេហ៍អកុសលប្តីអ្នកលេងល្បែងប្រពន្ធជាអ្នកសន្សំតើឲ្យមានក្តីសង្ឃឹមតើឲ្យមានសល់យ៉ាងដូចម្តេចកើតដូច្នេះមានតែត្រូវចំណាក់ស្រុកពីស្រុកមួយទៅស្រុកមួយពីខេត្តមួយទៅខេត្តមួយហើយក៏បន្តធ្វើជាសេដ្ឋីคล้ายៗបន្តទៅទៀតនេះគឺជាដំណើរព្រំលិខិតរបស់ឆ្នាំរកាស្រីជួបនឹងឆ្នាំរកាប្រុសឥឡូវយើងក៏សូមលើកយកមកជម្រាបជូនអស់លោកនាងកញ្ញាមួយទៀតគឺឆ្នាំមមេប្រុសជួបជាមួយនឹងឆ្នាំចស្រីតើដំណើរជីវិតរបស់ឆ្នាំមមេប្រុសជួបជាមួយឆ្នាំចស្រីមានលក្ខណៈយ៉ាងណាសូមអញ្ជើញយាងទ្រង់អាចឧត្តមអ្នកអង្គម្ចាស់សិនដាប់យាងតតទស្សនាពីនីតិជើងដោយតបន្តទៅទៀតឆ្នាំមមេប្រុសគឺជាបរិសុទ្ធដែលស្រឡាញ់ប្រពន្ធជាទីបំផុតក៏ប៉ុន្តែធម្មជាតិតម្រូវឲ្យឆ្នាំមមេប្រុសនេះបែរជាមានចរិតលេក់លក់ទៅវិញមិនបានគិតថាខ្លួនឯងគឺជាមនុស្សចំណាស់ដែលត្រូវបន្តធ្វើជាឧត្តមស្វាមីឲ្យបានស៊ីវិល័យរុងរឿងឲ្យបានទៅទីកន្លែងណាត្រូវបានគេចាត់ទុកជាមនុស្សដែលចូលក្នុងសង្គមគេបាននិយាយមិនបានគិតមុខគិតក្រោយដូច្នេះចេះរមែនពិតក៏ប៉ុន្តែមិនមែនចេះសន្សំកិត្តិយសធ្វើឲ្យនារីឆ្នាំចអស់ក្តីសង្ឃឹមមនុស្សឆ្នាំមមេប្រុសគឺជាមនុស្សសម្បូរកាមេរ៉មជួបជាមួយនឹងមនុស្សស្រីឆ្នាំចបែរជាអស់ចំណងនៅក្នុងផ្លូវភេទទីបំផុតឆ្នាំចស្រីក៏វិច្ចបង្វិចចុះចេញពីផ្ទះដោយគ្មានអាឡោះអាល័យឆ្នាំមមេប្រុសបែរជាដង្ហើយហៅភរិយាឲ្យវិលត្រឡប់មកវិញនេះគឺជាដំណឹងទនកម្មព្រំលិខិតមួយបែបទៀតដែលស្ទើរតែមនុស្សគ្រប់គ្នាមិនអាចវិនិច្ឆ័យថាហេតុដូចម្តេចបានជាតម្រូវឲ្យឆ្នាំចស្រីដាច់ចិត្តចុះចេញពីផ្ទះដោយគ្មានអាល័យឆ្នាំមមេប្រុសដោយសារតែប្រការឆ្នាំមមេប្រុសទី1មិនបានលើកកិត្តិយសខ្លួនឯងដោយផ្ទាល់ទី2ជាមនុស្សដែលអស់សង្ឃឹមក្នុងដំណើរជីវិតគ្មានការងារច្បាស់លាស់ធ្វើជាមេគ្រួសារគ្មានសុភមង្គលគ្មានគំនិតដឹកនាំទៅរកសុភមង្គលឡើយគិតតែមានលុយចាយវាដោយមិនបានគិតប្រុងប្រយ័ត្នឬមួយក៏ដើរជាមួយមនុស្សលេះលោះដូចគ្នាទីបំផុតធ្វើឲ្យនាងគ្មានក្តីសង្ឃឹមក៏ដាច់ចិត្តដឹកដៃកូនចុះចេញពីផ្ទះដោយគ្មានអាឡោះអាល័យធ្វើឲ្យបរិសុទ្ធឆ្នាំមមេរស់នៅក្នុងនៃក្លំគ្មានខ្លឹមសាររស់នៅក្នុងក្តីសោកការជាទីបំផុតបនឲ្យតអូនវិលត្រឡប់មកវិញបងសុខចិត្តកែប្រែក៏ប៉ុន្តែឆ្នាំចបានផ្ដល់ជាចម្លើយមួយជូនថាប្រសិនបើឆ្នាំមមេចង់ជួបទាំងវិញត្រូវតែកែប្រែនៅចំណុច3ចំណុចទី1ត្រូវប្រឹងប្រែងរលលុយកាក់ឲ្យសល់ទី2ត្រូវធ្វើជាបរិសុទ្ធឲ្យមានជាបរិសុទ្ធងារពិតប្រាកដជាមេគ្រួសារពិតប្រាកដកុំធ្វើចរិតលេះលោះនោះទើបនាងនឹងអាចវិលត្រឡប់មកជួបជាមួយបរិសុទ្ធឆ្នាំមមេវិញបានឆ្នាំមមេសុខចិត្តគោរពតាមពាក្យសម្ដីក៏ប៉ុន្តែឆ្នាំចបានបន្តទៀតថាបងច្រើនតែជាមនុស្សនិយាយគ្មានបានការមិនបានគោរពពាក្យសច្ចៈដូច្នេះបើចង់ឲ្យតម្លៃរបស់បងមានតម្លៃនៅក្នុងដំណើរជីវិតទី1បងត្រូវតែប្រកាន់យកនៅពាក្យសច្ចៈនោះលុះត្រាតែអូនបានលើពីមាត់អ្នកភូមិថាបងជាមនុស្សដែលឲ្យតម្លៃខ្លួនឯងពិតប្រាកដនោះបងមិនចាំបាច់លើកទូរស័ព្ទខលទៅរកអូនទេអូននឹងវិច្ចបង្វិចចូលផ្ទះវិញដោយឯង
អស់លោកអ្នកនាងកញ្ញាប្រិយមិត្តពុកម៉ែជាទីមេត្រីខ្ញុំចង់បន្តសកម្មភាពឲ្យបានយូរទៅមុខទៀតក៏ប៉ុន្តែការសុខភាពមិនបានអនុញ្ញាតឲ្យខ្ញុំទេឥឡូវនេះដោយសារតែរលកសំឡេងពុំអាចបញ្ចេញទៅរួចខ្ញុំក៏សូមបញ្ចប់ត្រឹមគូស្នេហ៍ឆ្នាំមមេប្រុសជួបជាមួយនឹងឆ្នាំចោស្រីតែត្រឹមប៉ុណ្ណេះមុននឹងបញ្ចប់ខ្ញុំបាទលោកគ្រូវិជ័យហារាកម្មមទិបសុកឧត្តមបាទក៏សូមប្រសិទ្ធពរជ័យសិរីសុស្ដីជ័យមង្គលជូនដល់សម្ដេចទ្រង់អ្នកអង្គម្ចាស់លោកជំទាវលោកអុកញ៉ាលោកស្រីនាងកញ្ញាជួបប្រទះទៅនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតបាទប្រសិនបើមានចម្ងល់ខ្វល់ដោយប្រការណាមួយអស់លោកមានពិធីអ្វីដែលត្រូវចង់ជួបជាមួយនឹងខ្ញុំបាទសូមកុំភ្លេចលើកទូរស័ព្ទជាប់ Telegram តាមរយៈលេខ012 64 5118មួយខ្សែទៀត097 77 62 844ខ្ញុំបាទសូមជម្រាបទុកជាមុនថាខ្ញុំនឹងបកស្រាយជូនដល់អស់លោកនាងកញ្ញាមិនឲ្យភ្នើចិត្តក៏ប៉ុន្តែតម្រូវឲ្យមានការតបស្នងជាបច្ច័យទើបយើងខ្ញុំអាចនឹងដោះស្រាយជូនដល់អស់លោកនាងកញ្ញាបានខ្ញុំពុំអាចធ្វើកិច្ចការអ្វីដោយពុំមានតម្លៃតបស្នងពីអស់លោកអ្នកតាមរយៈយើងខ្ញុំឡើយបាទនិយាយចំយើងត្រូវការថវិកាទើបអាចជម្រាបជូនដល់អស់លោកនាងកញ្ញាបាននៅពេលនេះខ្ញុំលោកគ្រូពិជ័យហារាកម្មមទិបសូមជម្រាបលាសូមអរគុណ